អូខេជម្រាបសួរអ្នករកគ្នា welcome to my channel កុំរៃ gaming អីអូខេហ្នឹងហើយអូប្រូអូខេហ្នឹងហើយថ្ងៃហ្នឹងដែរគឺថាខ្ញុំមកលេងវារេងបាទហ្នឹងហើយលេងវារេងម្នាក់ឯងតែម្ដងគឺ solo បាទហ្នឹងហើយអូប្រូគឺថាអត់មានមកលេង team ទេព្រោះអីយកមិញ record ដែរមិនដែរ record ទៅអត់បានលេខ1ចាញ់គេរហូតចឹងខ្ញុំមក record រៀងខ្លួនអូខេហ្នឹងជាសង្ឃឹមតែអូប្រូពេញចិត្តនៅវីដេអូណាអូខេអូប្រូហ្នឹងហើយហើយបើអត់ខឹងខ្ញុំទេអត់សោកខ្ញុំទេសូមកុំភ្លេចជិះ subscribe ហើយជិះ like វីដេអូហ្នឹងឲ្យបាន100 like អីទៅអូប្រូហ្នឹងហើយជួយ like ឲ្យបានច្រើនច្រើនមកខ្ញុំនឹងមានវីដេអូ fly fly cop cop លេងឲ្យកាន់តែមានទឹកដៃខ្លាំងខ្លាំងឲ្យអូប្រូទស្សនាអូខេអូខេហ្នឹងហើយអូប្រូឲ្យកុំភ្លេចបាទជិះ subscribe ផងជិះ like គឺកម្លាំងចិត្តខ្ញុំគឺការជិះ like ហ្នឹងហើយអូខេអូប្រូហ្នឹងហើយអូខេអញ្ចឹងថ្ងៃហ្នឹងខ្ញុំមកលេងម្នាក់ឯងខ្ញុំមិនដឹងថាលេងបានលេខ1 chicken ឬក៏អត់ទេហ្នឹងហើយសង្ឃឹមលើទឹកដៃខ្លួនឯងហើយទឹកដៃទឹកឃ្លៀកខ្លួនឯងអូខេហ្នឹងអូប្រូហ្នឹងហើយអូខេបាទខ្ញុំមកលេងថ្ងៃហ្នឹងដែរគឺថាមកលេង ska ជាមួយនឹង MP បាទតែយើងលេង MP កាយកូនសិនទៅជាមួយនឹង Pharma អូខេហ្នឹងហើយយើងនិយាយស្គូសិនបាទហើបានសេឡែនមួយអូខេអូប្រូហ្នឹងហើយជាងខ្ញុំចោះមកដល់តើមានមនុស្សមានដីទេជាងខ្ញុំ loot item ក្អែលហ្នឹងទៅតាមខ្ញុំទៅក្រុមខ្ញុំចាត់ការវាតែម្ដងហ្នឹងហើយហើយអូប្រូបាទហ្នឹងហើយហើយខ្ញុំអរគុណមែនតើខ្ញុំផ្លេចបាទផ្លេចរៀបរាប់ផ្លេចនេះបាទខាអៅដែលខ្ញុំស្ពាយជាមួយកតាជាមួយខោជាមួយសក់ហ្នឹងគឺថាអស់ហើយប្រូអើយ800 diamond គឺថាអស់លីងមកសល់តែ23 diamond គាត់ហ្នឹងហើយជាងបោប្រូនេះអូរឿង MP បានមួយអូខេហើយគឺថាអោប្រូបាយ2មួយទៀតអូខេហ្នឹងហើយអោប្រូគឺថាខ្ញុំបានមកទិញអីគឺថាមកពេញទិញជាងខ្ញុំបានសួរទៅដល់ប្រូវីដេអូមុនអោប្រូខ្ញុំឲ្យ comment ឲ្យខ្ញុំចង់ទិញអោប្រូចង់ខ្ញុំទិញឲ្យគេខ្ញុំឲ្យ comment ណាហ្នឹងហើយជាងអោប្រូ comment ឲ្យខ្ញុំទិញអាវសាក់ហ្នឹងច្រើនមែនតើហ្នឹងហើយជាងខ្ញុំទិញចំណាយ500 diamond បានហ្នឹងហើយគេចោះតម្លៃសល់តែ400ទេទិញអាហ្នឹងហើយសម្រាប់ខោហ្នឹងវិញគឺថា300 diamond ដែរអាវ400វាស្មើ700ហើយខ្ញុំបវលអាកតាមិញ2ដងអស់អូម៉ាន30 60ទៀតហើយខ្ញុំប្រវល់អាកលែងស្គីកំភ្លើងឯនោះអស់ចិត្ត60ទៀតអូខេហ្នឹងហើយជាងវាអស់លីងអីហ្នឹងហើយជាងខ្ញុំចង់ទិញអាវនេះគឺថាអាវហ្នឹងគឺអាវហូបរោពណ៌សហ្នឹងអូប្រូហ្នឹងហើយជាងខ្ញុំអត់សូវខ្ញុំអត់មានលុយបុកទេហ្នឹងហើយតែខ្ញុំចង់បានដូចអាវដូចប្រូវិសាលពាក់ហ្វែនក៏ free ឲ្យគាត់ទិញឲ្យប្រូវិសាល free តែម្ដងហ្នឹងហើយជាងបើអ្នកគ្រប់ត្រួតខ្ញុំចង់ឲ្យខ្ញុំទិញអាវហ្នឹងអូប្រូសុំអ្នកមិនដុល្លារមកហ្នឹងហើយអូខេនិយាយលេងទេអូប្រូជិះបាបានមែនក៏ខ្ញុំយកទេបាទហ្នឹងមែនលំលំណាអូខេអូប្រូគណៈពេលហ្នឹងគាត់ថាបាញ់គ្នាអូនគាត់អង្គុយលូអាយធីមហ្នឹងយើងទៅគាត់ដាក់យើងលោតណាគេគ្នាលោប្រូប្រូប្រូណែមែនលំលំអាបាទកន្លែងសុំកាត់វីដេអូតិចអូប្រូណាហ្នឹងហើយអូខេជិះខ្ញុំមកលំឡើងអោក្រោះសិនទៅពួកឯអោក្រោះយើងគឺថា level 2ក៏អត់មែនតើជិះខ្ញុំចូល level 3អូខេអូប្រូជិះយើងទៅធ្វើការហៅឡានជីណោះគ្នាហ្នឹងហើយបើយើងដើរក៏វាគ្រោះថ្នាក់ដែរហៅឡានអីលយលយខប់ខប់តិចមើលអូខេអូខេនឹងអាប្រូគឺថាខាងក្រុមមីឡានអូខេបុកទីអូខេតោះយើងទៅដល់គ្នាអូខេអូប្រូនឹងឯងដូចខ្ញុំនិយាយនឹងបងប្រូណាចិត្តសធមមនុស្សធ្វើចង់ឲ្យខ្ញុំបុកអីចង់ឲ្យឧបត្ថម្ភឯងម្នាក់5ដុល្លារ10ដុល្លារ1ដុល្លារក៏បានហ្នឹងអូខេម្នាក់1ដុល្លារ1ដុល្លារគ្រប់ហើយតែងកាអាវមួយឈុតអាអាវនោះ999អូខេថា10ដុល្លារចុះអូខេណូប្រូណាហ្នឹងហើយជាងបងប្រូណាចង់ឲ្យខ្ញុំអីអូខេហ្នឹងហើយបាទចង់ឲ្យទិញអាវហ្នឹងឯងខប់ខប់ដែរហ្នឹងអូខេខ្ញុំនិយាយនេះទេអូប្រូបាក់បានមែនក៏អរគុណដែរអូខេជាងខ្ញុំធ្វើការជីឡានទៅជនបទទាំងអស់គ្នាអូខេជនបទអូខេហ្នឹងហើយហើយបានអាសក់ក្បាលនេះគឺថា level 1គឺថាពណ៌ខ្មៅ level 2ពណ៌លឿង level 3ពណ៌ក្រហម level អូ level 2ពណ៌ក្រហម level 3ពណ៌ហ្នឹងឯងបាទហ្នឹងហើយគឺថាខប់មែនតើគឺថាខ្ញុំដូរជាមួយអាកុចឯក្បាលនេះហ្នឹងគឺថាគណៈពេលហ្នឹងគឺថាបាញ់គ្នា2 3នាក់ខាងមុខបាទអញ្ចឹងខ្ញុំឈប់ឡានទៅខ្ញុំជិះឡានឈប់នោះមនុស្សស្រីបងប្រុសស្រីស្អាតបាទស្រីស្អាតស៊ីហើយចាំមកស៊ីទៅឲ្យស៊ីបាទគឺថាយើងវាងតាមក្រោយមកគាត់ថាអូគណៈពេលហ្នឹងក៏ហក់មកហើយយូក៏កាន់ MP ដែរបាទនឹងឈ្នះប្រូទេស៊ីអើយស៊ីស៊ីស៊ីអូផ្លឹកមកគឺថាតែបរិយគឺថាមនុស្សបាញ់គ្នាកន្លះខ្លាចគេឃើញយើងយើងណានេះសិនបាទកាន់រងទៅកក់សិនមកដូរទៅណាទៅកក់យើងដាក់ទៅកក់សិនទៅអូខេតែទៅកក់បាំងសិនជឿទេបើយើងអត់មានឈាមដាក់ទេអូប្រូហ្នឹងសល់តែ3ទេយើងដាក់ហើយតែម្ដងទៅអូខេមិញបាទមកងប់យើងគឺងប់គេបាទហ្នឹងហើយចេះអក្សរនេះគឺថាខ្ញុំឈ្នះទឹកដៃខ្ញុំខប់ដែរហ្នឹងអូខេមិនលំលំណាហ្នឹងហើយហើយវីដេអូនឹងដែរគឺថាបើពេញចិត្តនៅវីដេអូខ្លាំងៗពេញចិត្តច្រើនច្រើនតិចអូប្រូណាហ្នឹងហើយឡាញក៏បានច្រើនច្រើនតិចមកអូខេហ្នឹងហើយអូប្រូគឺថាខាងផ្ទះនោះផ្ទះខាងនោះគឺថាបាញ់គ្នាមិញនោះគាត់ហត់ចូលផ្ទះហើយជឹងស៊ីបដាក់គាត់ទៅ
បាទស៊ីបាញ់បាញ់ខ្ញុំត្រូវផ្ទះគាត់បាទហ្នឹងហើយស៊ីដំវៃបាទដំវៃកូនដាក់ទៀតទៅបាទអូខេមិនត្រូវទេបាទហ្នឹងហើយជាងយើងលបលបសិនទៅហ្នឹងហើយយើងទៅលូតអាយធីមសិនព្រោះអីយើងកោខ្រប់ MP ហើយជាងតោះយើងដាក់ទៅកក់មកណាវាបានការពារខ្លះខ្លះអូក្រាក៏បាញ់ខ្ញុំមកហើយតែខ្ញុំបានទៅកក់ការពារអូខេយើងហើវុបវុបទៅបាទមកគឺថាពីរនាក់បាទដេញគ្នាចូលទៅបាទសំចូលទៅហើយឲ្យគាត់សម្លាប់គ្នាសិនទៅហ្នឹងហើយយើងចាំដល់ស៊ីប៉េទៅហ្នឹងហើយថាគាត់បាញ់គ្នាភុងផាំងភុងផាំងហើយអូខេហ្នឹងហើយគាត់នៅបាញ់គ្នាអូប្រូបាទជាងយើងគណៈពេលហ្នឹងគាត់ថាយើងលបទៅតែម្ដងទៅហ្នឹងហើយនោះងាប់អត់ហើយអូប្រូហើយនេះអូខេយើងធ្វើការលោតចូលផ្ទះសិនបាទហ្នឹងហើយយើងហៅកន្លែងសុវត្ថិភាពយូរទេបាទអត់ចូលក្នុងផ្ទះទេខ្លាចមកអែតែតែម្ដងអូខេអូប្រូជាងយើងហៅធ្វើការវៀងវៀងទៅសិនទៅអូខេនោះនោះគាត់ដើរក្បាលមកនោះគាត់ឆោកឡើងជាងយើងដាក់គុណនោះដាក់គាត់បាទស៊ី13 13 15 16 14អត់ងាប់ទេបាទអូសុំ19ទៀតអូអស់កន្លះហ្នឹងអូខេអូមានតែបាញ់ខាងខ្ញុំខាងក្រុមទៀតបាទអូខេអូនោះនោះគាត់នោះនោះដាក់គុណមិនគុណក្បាលអូខេហ្នឹងហើយស្កាមមិនលំលំដែរហ្នឹងអូខេខ្លាំងដែរហ្នឹងអូខេយេលេប្រូអូខេខេហ្នឹងបាទយកស្ដាយតែប្លែកពីគេយើងក៏មកយកពាក្យដូចគេនិយាយអូខេហ្នឹងហើយប្រូនិយាយលេងទៅអូខេហ្នឹងហើយអូខេអូខេជាប់មាត់រហូតហ្នឹងអូប្រូហើយវាជាប់មាត់អូខេជិះយើងធ្វើការនេះសិនទៅយើងក៏អាចចូលមកតិចទៀតខ្ញុំលឺដូចដានជើងឡើងមកបាទឡានជើងដូចដានជើងឡើងមកជើងគប់ក្របបាយទៅបាទហ្នឹងហើយគប់ក្របបាយទៅអូម៉ៅមែនបាទថាគាត់មកហិចគេកាន់កំភ្លឹងអំភីទៅបាទអូដាក់ត្រូវបាទដាក់មកគ្រប់អូស៊ី7 8 10អូអូគាត់ដាក់យើងវិញបាទគាត់កាន់នេះបាទគាត់កាន់យូអំភីបាទយូអំភីជើងកូនគប់បាយគាត់ថាមកមួយទៀតហីហ្នឹងហើយយកអូខេគាត់ឡើងមកហើយបាទហ្នឹងហើយយើងកុំអាលូតអាយធីមបាទអូខេអត់ត្រូវគាត់ទេគឺថាគាត់ឡើងមកហើយអូខេអូប្រូហ្នឹងហើយអូខេជើងចាំមើលគាត់ដឹងថាគាត់ឈ្នះឬក៏ខ្ញុំឈ្នះទេអូខេហ្នឹងហើយញាតសាក់ទឹកដៃអូគាត់ឡើងមកដល់លើបានលឿនប្រូក៏កម្មភីកាត់គាត់បាទអូស្មាលណាអូមើលឈាមខ្ញុំហ่ะប្រូវ៉ាវគុណណៃមែនតើណាគាត់ថាប៊ីងាប់ខ្ញុំអូគាត់ថាឈាមមកដំណក់អូមិនសំណងចេះបាញ់ត្រូវក្បាលគាត់ហ្នឹងហើយខ្ញុំថាមិនមែនទឹកដៃខ្ញុំមិនមែនលុំលុំទេបាទប្រូណាណងៃបាប្រូណាគាត់ចង់មកលេងមួយខ្ញុំចង់អេតមកលេងមួយខ្ញុំខ្ញុំដាក់ ID ខាងក្រុមខ្ញុំដាក់ ID game Free Fire អូខេជើងអោប្រូអាចអេតមក ID ខ្ញុំបានខ្ញុំបាក់នឹងសរសេរឈ្មោះវាមានក្បាច់រចនាសម្ព័ន្ធច្រើនណាអូខេនេះសក្បាច់រចនាសម្ព័ន្ធអូខេប្រូអីនិយាយលេងទៅប្រូណានិយាយឲ្យវាមានកប៉ាបរិយាកាសវាកាន់តែសុបាយទៅអូខេហ្នឹងហើយអូខេហើយវីដេអូហ្នឹងដែរគឺខ្ញុំផុសមក4មក5ហ្នឹងជើងខំថាអោប្រូតំណែពីការងារតំណែមកពីការរៀនសូត្រទេណាថ្ងៃជើងក៏ផ្លេចទស្សនាវីដេអូខ្ញុំមកចប់ចោលផងហើយក៏ផ្លេចចេញឡានច្រើនច្រើនដើម្បីមានកម្លាំងចិត្តធ្វើវីដេអូតទៅទៀតអូខេអោប្រូហើយគណៈពេលហ្នឹងក៏ថាយើងបាន4ខៀលហើយអូខេយើងរំឈាមមួយទៀតសិនទៅហើយអាខ្តាមដៅហ្នឹងអោប្រូស្លាញ់អត់ណែខ្ញុំស្លាញ់ណាអាខ្តាមដៅហ្នឹងជាមួយអាខ្តាមក្បាលមៀកយើងថោអាប់3ដុល្លារក៏វាឲ្យតែខ្ញុំថតដល់ទៅ15ដុល្លារបាទហ្នឹងហើយ300ដាមិនអូវាបាន1000ជាងបាទហ្នឹងហើយអូខេហ្នឹងហើយអូប្រូគាត់ថាខប់ខប់ដែរហ្នឹងក៏តាមហ្នឹងជាមួយក្តាប់បាននេះគេថោអាប់ឲ្យអូខេគាត់ថា1200ខាងក្រុម1200ហ្នឹងវាដាក់ទៅអាប្រូឲ្យមួយអាពេហ្នឹងអូប្រូហ្នឹងហើយគាត់អត់ឡើងមកទេតែខ្ញុំដាក់ទៀតទៅអូខេហ្នឹងហើយចឹងយ៉ាងនេះសិនទៅយើងបើអាហត់ចូលបាទយើងហត់ចូលទៅវានេះហើយយើងគ្រោះថ្នាក់យើងវៃយើងហត់ចូលទៅនៅកណ្ដាលវាលអញ្ចឹងចាំឲ្យគាត់មកសិនហ្នឹងហើយយើងកំលែងឆៅឆៅបាទបាទឆៅឆៅគឺងាប់ហើយអូហ្នឹងហើយយើប្រុសចាំឲ្យគាត់ទៅមកគាត់អត់ក្មាគាត់រត់ទៅមកទៅមកបាទគាត់មិនហ៊ានជីកឡានមកទេបាទអូសោភ័យទោសផងអូប្រូគាត់ថាបាញ់ទៅសោភ័យទោសមកសម្លេងមន់នេះណាបាទគឺវាចង់បញ្ចូលសម្លេងមួយខ្ញុំដែរអូខេនិយាយលេងទៅប្រុសណាអូខេគឺថាស៊ី18ស៊ី98បាទគឺថាអឺអាមន់ហ្នឹងណាគឺថាដាក់ទីទៅបាទគុនគុនដាក់ទៅយើងកុំឲ្យគាត់រត់ផុតពីកយ៉ៅដៃខ្ញុំអាផាំងអីម៉ៃប្រូអូខេអូខេខ្ញុំស្លាញ់អូប្រូបងប្អូនគ្នាទៅបាទដៃទៅ control ច្រើនខ្ញុំមកស្លាញ់ខ្ញុំស្លាញ់អូប្រូបងប្អូនគ្នាទៅបាទគឺថាមន់វាអឺរំឡងចង្វាក់ខ្ញុំរហូតអូខេវានិយាយឌឺខ្ញុំរហូតអូខេខ្ញុំស្លាញ់អូប្រូទាំងអស់គ្នាដែលតែងតែចុច like subscribe my channel ខ្ញុំហើយក៏ click comment របស់អ្នកច្រើនច្រើនមកចូលមើល comment អ្នកមុនអ្នកមុនមកឲ្យបានច្រើន comment ច្រើន like ច្រើនក៏វាខប់ខប់ដែរអូខេអូខេអូប្រូហើយវីដេអូនឹងដែរគឺថាវារៀងយូរទៀតហើយវាទៅដល់16នាទីបាទគាត់ថាកន្លះចិត្តថាកន្លះចិត្តកន្លះម៉ោងហ្នឹងហើយអូខេយើងធ្វើការជីឡានបុកទីយើងទៅវិញមកយើងកុំនៅមកកន្លែងមកគណៈពេលហ្នឹងគាត់ថាសល់មនុស្សតែ8នាក់ទេ
8អ្នកចប់យើងគឺថាបើគេសប7អ្នកយើងមួយទៀត8អូខេអូប្រូយើងធ្វើការលូតអាយធីមកន្លែងសាកសមមិញសិនអូខេលូតមកគឺថាអត់មានអីស៊ីទេមានតែឈាមជាងដលាកោអាការយកឈាមមួយត្រូវអូខេហ៊ូហើយកុំភ្លេចចុច Subscribe My Team My Channel អូ My Team ត្រូវហើយ My Team ចូលទៅ Subscribe Team ខ្ញុំផងខាងក្រោម Description ដាក់ My Team អូខេហ្នឹងហើយចូល Subscribe ផងមានដូចជា Pro San Pro GK Pro Lane Gamer និង Pro G1 Solo អូខេហ្នឹងហើយ Pro ហើយថាត្រប់ខាងនោះបាទយើងធ្វើការទៅសិនទៅយើងមិនស៊ីត្រប់ទេបាទហ្នឹងអូខេហើយគណៈពេលហ្នឹងដែរគឺថាមានមនុស្សលើតួមតែខ្ញុំកំអាព្រោះយើងចាញ់ព្រៀបគេគេលើតួលប្រណោះហ្នឹងហើយហើយមនុស្សមើលខ្ញុំអូណៃមែនតើ17មីនុយបាទបាន15ខៀទេអ៊ីយីចង់ឡើងឡានវិញឯប្រអត់ចង់ចោះឯអូគឺថាគណៈពេលហ្នឹងគឺថាមនុស្សវាដើរទៅប្រអូវ៉ាវគឺថាណៃមែនតើណាគឺមិនអោយគាត់តបានមួយក្របអីតបានមួយក្របដែរបាទគឺថាត្រូវមួយក្របតែត្រូវចំពោះខ្ញុំទេបាទត្រូវក្បាលគឺថាអេតេហើយយីគេនឹងឯងគឺថាមើលខ្ញុំ18នាក់អីគឺថាអនណៃមែនតើបាទអូខេនៅសល់តែ5នាក់ទេយើងបាន6ខៀលហើយបាទគឺថា17មីនុយវិញទេអូខេនឹងឯងប្រណាបើចង់លេងមួយខ្ញុំដូចខ្ញុំប្រាប់នឹង ID ខាងក្រោម description អូមួយទៀតអីអូយើងតផាត់មកទេគឺថាមួយទៀតថាមានមួយទៀតអូប្រគឺថាចេញក្បាលមកទៀតអូគឺថាងប់មួយយើងទៀតហើយអូខេយើងមិននេះទេអូខេនឹងឯងអូប្រអូខេអូប្រូហើយគណៈពេលហ្នឹងគាត់ថាឃើញឡានមកមួយឯងអូខេអូប្រូនោះគាត់ថាឡានមកមួយឯងជឹងវាដាក់គុនបាញ់គាត់ទៅអូខេហ្នឹងគាត់ថាអត់ត្រូវទេអូគាត់ទៅអត់ត្រូវទេអូប្រូណាអត់ត្រូវទេជួយគាត់ឈប់ឡានអូខេហ្នឹងឯងគណៈពេលហ្នឹងគាត់ថាគាត់ចូលឡានអើគាត់ចូលឡានគាត់ចេញពីឡានគាត់រត់ចូលទេជឹងញ៉ាំតាមកឯងត្រូវស៊ី15បាន30-50ណាអូខេហ្នឹងឯងជឹងគាត់អូរំឈាមមកអូខេរំឈាមលោតអូប្រូអូប្រូឯងគណៈពេលហ្នឹងគាត់ថាមានមនុស្សស្រីអូបាទគាត់ដឹងស៊ីនឹងប្រូទេគាត់ដាក់អីផុងផាំងផុងផាំងគាត់ថាពីរនាក់គាត់គឺសោះស្វាអីពីរនាក់គាត់ពីរនាក់ខ្ញុំគាត់ថាខ្លាំងមែនតើអូខេនឹងណាគេឈ្នះនឹងណាគេចាញ់ប្រូណាអូដាក់ណាមួយប្រូលោតមួយដាក់ប្រូគាត់ត្រូវស្ដាប់ខ្ញុំត្រូវស្ដាប់អូខេនឹងគាត់ត្រូវ MP តែខ្ញុំត្រូវស្ដាប់ណាលោតដាក់គាត់អូវ៉ាវខ្លាំងមែនស៊ីវ៉ាវស៊ីខ្លាំងមកគេណាខ្ញុំមិនដឹងថាប្រូស៊ីទេអូខេនឹងប្រូគាត់ថាទឹកដៃគាត់ខប់មែនតើនឹងឯងខ្ញុំសុំនេះផងសុំកោតសរសើរបាទខ្ញុំឲ្យមេដៃមួយចុះអូខេនឹងឲ្យប្រណាហ្នឹងហើយឲ្យវីដេអូខ្ញុំក៏ឈឹមដៃទីបញ្ចប់ដែរបាទយើងសង្ឃឹមថាអូប្រូស្លាញ់វីដេអូក៏ click ចុច like subscribe ដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពីឆ្នាំនេះមកតទៅទៀតហើយចាំមើលទឹកដៃគាត់មើលថាគាត់បាញ់ខ្លាំងមកប៉ុណ្ណាទៀតអាចយកជីខណត់គាត់អូគាត់ស៊ីគាត់លេងស្កាបាទស្កាគឺខ្លាំងមែនតើអូខេនឹងឲ្យប្រមតែគាត់លេង16គ្រាប់អូខេគាត់ថាគ្រាប់ស្នប់គាត់អស់គ្រាប់ហើយអូខេហ្នឹងហើយហើយគាត់ថាពេលហ្នឹងគាត់ថាគាត់នៅចាំបាញ់ហ្នឹងហើយអូប្រូមើលទៅអូខេអូប្រូបាយបាយ